ខ្ញុំសង្ឃឹមថានៅស្រុកខ្មែរយើងមានប្រជាពលរដ្ឋច្រើនជាពិសេសអ្នកទំនួលខុសត្រូវនៅក្នុងស្រុកខ្មែរយើងនេះសូមចូលរួមបើកភ្នែកមើលនៅបញ្ហាជុំវិញដែលយើងកំពុងតែព្យាយាមកាត់បន្ថយអ្វីខ្ញុំចង់ផ្ដោតទៅលើនឹងគឺថាសូមជួយមើលនៅទង្វើបុគ្គលិកនៅក្នុងស្រុកខ្មែរយើងដែលបច្ចុប្បន្នភាពនេះយើងឃើញថាភាពច្រើននៅទីក្រុងក្តីនៅជនបទក្តីពោពេញដោយក្មេងៗក្រោមអាយុមិនមែនក្រោម15ឆ្នាំ16ឆ្នាំទេគឺតាមមានន័យថាត្រឹមតែអាយុ8 9ឆ្នាំអ្នកខ្លះ10ឆ្នាំ11ឆ្នាំ12 13ឆ្នាំគឺថាគាត់ធ្វើការដោយនឿយហត់ធ្វើការដោយសាស្ត្រសាស្ត្រាំធ្វើការដោយកម្លាំងកាយកម្លាំងចិត្តគ្មានពេលសម្រាកគ្មានពេលញ៉ាំគ្រប់គ្រាន់ហើយយើងដឹងស្រាប់ហើយមិនបាច់ទៅដល់ឆ្ងាយកន្លែងណាទេនៅក្នុងរាជធានីភ្នំពេញយើងគ្រាន់តែមើលតាមកន្លែងរោងចក្រយើងមើលតាមកន្លែងភពនិយឋានយើងមើលតាមកន្លែងលៀងឡានកន្លែងជួសជុលកន្លែងធ្វើឈើសិតតែក្មេងក្មេងមើលទៅមិនទាន់ពេញទាំងអាយុ15ឆ្នាំផងហើយអត់បានរៀនសូត្រអត់បានស្គាល់ស្រុកស្គាល់ភូមិធ្វើការនៅហត់ញ៉ាំចុកអត់គ្រប់គ្រាន់ភាកច្រើនស្លេកស្លាំងភាកច្រើនខ្វះជីវភាពហើយបើធ្វើការកន្លែងខ្លះយើងដឹងហើយមានជាតិគីមីមានជាតិពុលមានជាតិថ្នាំហើយមានការសើមត្រជាក់លងាហើយតែទឹកខ្លួនរហូតដូចជាកន្លែងលៀងឡានអញ្ចឹងបើយើងមើលទៅក្មេងៗទាំងអស់នោះគួរឲ្យអាណិតមករៀមដៃគឺឡើងក្រៀមអស់ហើយរលួយរលេះហើយកើតស្រាញ់ពេញតែខ្លួនមើលទៅមុខស្លេកស្លាំងលងាអស់កម្លាំងដូច្នេះហើយខ្ញុំសំណូមពរថាបងប្អូនទាំងអស់ទី1សូមយកចិត្តទុកដាក់បើកភ្នែកមើលនៅកង្វះខាតនៅបញ្ហានៅការបញ្ឈមមុខនៅក្នុងសង្គមយើងទៅដល់កុមារដែលកំពុងតែឆ្លងកាត់ប្រឈមនៅបញ្ហាដែលគួរឲ្យអាណិតសង្វេគវេទនាដូច្នេះសូមឲ្យមិនថាខាងក្រសួងខាងផ្នែកណាទេខាងអង្គការណាទេសូមមេត្តាយកចិត្តទុកដាក់ជួយដោះស្រាយជួយសង្គ្រោះដល់បងប្អូនក្មួយក្មួយទាំងអស់ហ្នឹងបានចូលរៀនញ៉ាំចុកគ្រប់គ្រាន់កុំធ្វើការធ្ងន់ធ្ងរកាត់បន្ថយអំពើហិង្សាធ្វើបាបវាយលំដំទៅលើគ្នាការបង្អត់ចំណីមិនបានញ៉ាំគ្រប់គ្រាន់ដែលធ្វើឲ្យក្មេងហ្នឹងមិនបានធំធាត់មានកម្ពស់ពេញលក្ខណៈដូច្នេះហើយខ្ញុំសូមឲ្យអស់លោកអ្នកទាំងអស់គ្នាបងប្អូនទាំងអស់គ្នាសូមមេត្តាកុំកេងប្រវ័ញ្ចទៅលើកុមារនៅស្រុកខ្មែរយើងបាទកុំប្រាប់គាត់កុំជិះជាន់គាត់កុំកេងប្រវ័ញ្ចនៅកម្លាំងយឈាមគាត់ហើយផ្ដល់ឱកាសឲ្យគាត់បានចូលរៀនឲ្យគាត់បានញ៉ាំចុកឲ្យបានគ្រប់គ្រាន់ស្រុកណាដូចស្រុកណាទេបើយើងឃើញក្មេងៗយើងគួរឲ្យអាណិតបើសិនជាគេធ្វើបាបបើសិនគេលុតដំគេកេងប្រវ័ញ្ចកម្លាំងយឈាមគាត់គេបង្អត់អាហារគាត់ញ៉ាំមិនគ្រប់គ្រាន់យើងមើលទៅគួរឲ្យអាណិតមិនថាកូនគេកូនយើងណាមិនថាកូនអ្នកណាទេយើងទាំងអស់គ្នាសិតតែជាឪពុកនិងម្ដាយជាអ្នកអនាព្យាបាលដូច្នេះសូមឲ្យមានមេត្តាយកចិត្តទុកដាក់ចំពោះទៅដល់ក្មួយៗទាំងអស់ផង